អ បាទ អលោកគ្រូ អឺឥឡូវគ្រូសួរបន្តិចសូត្រសំឡេងគ្រូស្ដាប់តិចមកគេយកសំឡេងនេះមកអក្សរអីគេ គេយកសំឡេងទី1ខសំឡេងទី2កសំឡេងទី3កនីអឿនសំឡេងទី1ណទីសំឡេងទី2ណណសំឡេងទី3ណធីគឺតសំឡេងទី1ថទី2ថតដសំឡេងទី3តរីអ៊ឺលសំឡេងទី1រទី2រលទី3រទី3លមីអ៊ឹមមីអ៊ឹមសំឡេងទី1មកទី2ក៏មកទី3ក៏មកប៊ីអឹបសំឡេងទី1ប៊ីអឹបសំឡេងទី1ផទី2ប៉ពទី3សំឡេងអក្សរបស៊ីអ៊ុតសំឡេងទី1សទី2សទី3តទី3តអ៊ីអឹងសំឡេងទី1អត់សំឡេងទី2អត់សំឡេងទី3សំឡេងអក្សรงជីអ៊ឹតសំឡេងទី1អក្សរឆទី2ចទី3តឈីអ៊ឹតសំឡេងទី1ឆទី2ឆទី3តខីអឹកសំឡេងទី1ខទី2ខទី3ទី3កធីអ៊ឹតសំឡេងទី1ថទី2ថទី3តភីអឹបសំឡេងទី1ផទី2ផទី3តហ៊ីអ៊ឹតសំឡេងទី1ហទី2ហទី3ត សង្ឃិយោ សង្ឃិយាសំឡេងទី1សង្ឃិយាសំឡេងកសង្ឃិគឺសំឡេងតសង្ប៊ីសង្ភីអឹបសង្ប៊ីអឹបសំឡេងប៉សង្ស៊ីអ៊ុតសំឡេងសសង្ជីអ៊ឹតសំឡេងច ស៊ីអ៊ុតមានពីរសំឡេងណាមួយលើសខំត OK អរគុណ ចាលោកគ្រូ អឺមកសិផាសិផាសូត្រសំឡេងគ្រូស្ដាប់តិចសិផា គីយកសំឡេងទី1អក្សរក ហើយសំឡេងសូត្រចេះ សំឡេងទី1អក្សរខ សូត្រចេះហត់ណាគេយក1ខ ចេះ 2ក3កសូត្រចឹងវិញណាវារឿងលឿនបន្តិចតោះចាប់តោះ អើយគីយក1ខ2ក3កនីអឿន1ណូ2ណូណ3ណូធីគឹត1ត2 អត់ទេមួយ អត់1ថ2ថតដ3តរីអ៊ីល1រ2រឡូ3ឡូមីអ៊ឹម1ម៉ូ2ម៉ូ3ម៉ូប៊ីអ៊ឹប1ផ2ប៉ប៉3ប បង ស៊ីអ៊ុត1ស2ស3សអី3តអ៊ីអ៊ឹងអត់មានសំឡេង អ៊ីអង្គសំឡេងទី3មក សំឡេងទី3អើយងោ ណូ ជីអ៊ឹត1ឆ2ច3តឈីអ៊ឹត1ឆ2ឆ3តខីអ៊ឹត1ខ2ខ3កខីអ៊ឹត1ថ2ថ3តភីអ៊ឹប1ផ2ផ3 3បភីអ៊ឹត1ហ2ហ3ត សង្ឃិយោ សង្ឃិយកកសង្ឃិអ៊ឹតអសង្ឃិគឹតតសង្ សង្ឃប៊ី ប អ៊ឺ សង្ឃិ សង្ឃប៊ីអ៊ឺសគេសង្ឃប៊ីអ៊ឺ ស៊ីអ៊ុតស សង្ឃស៊ីអ៊ុតសខនិងសង្ឃជីអ៊ឺ ស៊ីអ៊ឹតអសស សង្ឃជីអ៊ឺរ៉ាសង្ឃជីអ៊ឺ សង្ឃិអ៊ឹត អក្សរអីគេអក្សរចតោះអត់អីបានគ្រាន់បាទណាខ្ញុំឲ្យអ្នកគ្នាសូត្រចំនួនពាក់កណ្ដាលអ្នកបាទពាក់កណ្ដាលໄວថាសូត្រ3អ្នកសិនណា3អ្នកហើយស្អែក3អ្នកទៀតធ្វើម៉េចឲ្យចាំសូត្រសំឡេងហ្នឹងវរៈសូត្រសំឡេងចាំណាវរៈ បាទលោកគ្រូ សូត្រសំឡេងចាំនៅសូត្រសំឡេង ចាំខ្លះហើយលោកគ្រូ ចាំខ្លានមកសូត្រមកតោះមើលភើយក៏បានដែរមកចាំមកតោះសប្តាហ៍មក សូត្រអីគេគ្រូអី ខយខយ1ខ2ក3ក សូត្រអីអូសូត្រឲ្យដល់ចប់ហើយលោកគ្រូ ហ្នឹងហើយ បាទ គីយកនីអឿនទី អរ គឺ សូត្រសំឡេងផងគេយក1ខ2ខ3ខសូត្រអស់មក អូគីយកគីយកអេ1ខសំឡេងទី2កសំឡេងទី3កនីអឿនសំឡេងទី1ណូសំឡេងទី2ណណសំឡេងទី3ណូធីគឺសំឡេងទី1ថសំឡេងទី2ថ អត់តមក ហើយនឹងដសំឡេងទី3តរីអ៊ីលសំឡេងទី1រ៉ូសំឡេងទី2រ៉ូហើយនឹងឡូសំឡេងទី3ឡូមីអឹមសំឡេងទី1ម៉ូសំឡេងទី2ម៉ូសំឡេងទី3ក៏ម៉ូប៊ីអ៊ឺបសំឡេងទី1ផសំឡេងទី2ប៉និងប៉ោសំឡេងទី3ប បតោះទៀត អ៊ុតស៊ីអ៊ុតសំឡេងទី1សសំឡេងទី2សសំឡេងទី3តអ៊ីអឹងសំឡេង សំឡេងទី3មកសំឡេងទី3មក សំឡេងទី3ងោព្រោះ អូ ជីអ៊ឺតជីអ៊ឺតសំឡេងទី1អក្សរឆសំឡេងទី2ចសំឡេងទី3ត មក ឈីអ៊ឺតឈីអ៊ឺតសំឡេងទី1ឆសំឡេងទី2ឆសំឡេងទី3តឃីអ៊ឺតសំឡេងទី1ទី2ខសំឡេងទី3កធីអ៊ឺតសំឡេងទី1ថសំឡេងទី2ថសំឡេងទី3តភីអ៊ឺបសំឡេងទី1ផោសំឡេងទី2ផោសំឡេងទី3ប ប អ៊ឺ មកហីអេត សំឡេងទី1ហសំឡេងទី2ហសំឡេងទី3តគ្រូ មកសាំង តាំងធីយកសំឡេងកតាំងធីគឺសំឡេងតតាំងប៊ីអ៊ឹបសំឡេងប៉ហើយនឹងប៉ោ អូ តាំងស៊ីអ៊ុតសំឡេងសហើយនឹងតតាំងជីអ៊ឺតសំឡេងចគ្រូ OK អរគុណណាអញ្ចឹងមើលទុកចំនួន3នាក់ទៀតណារយៈហើយនៅសពបុត្ថាសុភ័ក្របងហណេតហើយបងចន្ទ្រាណាអញ្ចឹងមកអ្នកទៅចាំស្អែកមកឥឡូវយើងទៅមើលការអានពាក្យមួយណាអឺថ្ងៃហ្នឹងត្រូវអានច្រើនពាក្យបាទសូមបញ្ជាក់អាននេះច្រើនតិចហើយពាក្យនេះស្អត់បានគ្រោងទុកទេបាទអត់បានគ្រោងទុកឯងដាក់យកហ្មង បាទ បាទអញ្ចឹងយើងចាប់ផ្ដើមនេះគឺនេះចាស់មិនជាអក្សរឡើយនេះវិញចាំ plan with slide នេះសិនអ่ะ new slide យើងចាប់ផ្ដើមចេញពីអក្សរនេះអឺណាបងណាបាទអក្សរនេះអឺខីយ៉ងបាទទេព្រោះអីខីយ៉ងយើងចេះច្រើនយើងចេញពីអក្សរនេះអឺមកអញ្ចឹងនេះអឺនេះសូមបញ្ជាក់បន្តិចអក្សរវាមាន3សំឡេងដែរណាបាទនេះអឺតាមធំធំបន្តិចបាទអញ្ចឹងនេះអឺនេះសំឡេងទី1វាតាមពិតទៅវាមានពីរសំឡេងណាទី1ហ្នឹងវាអាចមានណក៏បានណក៏បានដែរណណាឬក៏ណអញ្ចឹងណានឹងសំឡេងទី1មាន ណណសំឡេងទី1 បាទចឹងណក៏បានណក៏បានប៉ុន្តែគាត់ថាយើងយកកន្លែងទៅយើងដាក់វាតែមួយអញ្ចឹងណាចឹងឧទាហរណ៍ថានេះគឺណរស្អាណាបាទអញ្ចឹងណានេះគឺខ្ញុំសូមបញ្ជាក់តិចមិនអាចយកអក្សរណូប្រើបានទេណា បាទ បាទព្រោះអីណូណូដាក់ស្អាវាជានីគេទាមទារយកអក្សរណវិញណាអញ្ចឹងណាណាគឺបោះថាខ្ញុំបាទ ខ្ញុំ ខ្ញុំណា ប៉ុន្តែសូមបញ្ជាក់តិចខ្ញុំហ្នឹងគឺអត់គួរសពទេបាទមានថាណាហ្នឹងគឺគេប្រើវាសម្រាប់តែអ្នកមានឋានៈទាបជាងខ្លួននេះនិយាយភាសាខ្មែរអញ្ចឹងគឺគេថាអញហ្នឹងណាបាទអញ្ចឹងវារៀនឋានៈទាបដែរបាទបាទអញ្ចឹងណានខ្ញុំគ្រូមកសតិចព្រោះឲ្យវាធំពេកបាទអញ្ចឹងវាសូមបញ្ជាក់ម្ដងទៀតណានេះសំឡេងទី1យើងប្រើយកសំឡេងគឺអឺអក្សរណណាណឬកណអញ្ចឹងណានេះខ្ញុំបាទណានេះខ្ញុំយើងមើលអក្សរមួយទៀតណាអញ្ចឹងបើយើងយកអក្សរណណរស្អគេអានយ៉ាងម៉េចណណាអញ្ចឹងណគឺអ្នកអ្នកណា អ្នក បាទណគឺអ្នកបាទបិទរយមួយណាបិទរយមួយបាទអញ្ចឹងណហ្នឹងគឺអ្នកណាអ្នកនេះបាទសេអត់ចេញអញ្ចឹងខ្ញុំបកតាមនោះមកណាវាគៀងអេក្រង់បាទអញ្ចឹងណហ្នឹងគឺអ្នកខ្ញុំសេអ្នកនេះឲ្យចុះណាអញ្ចឹងទី1នេះគឺយើងប្រើអក្សរណបានណបានតែយើងដាក់នៅក្នុងសញ្ញារបស់យើងតែអក្សរណមួយទេអញ្ចឹងណានេះខ្ញុំសូមបញ្ជាក់ម្ដងទៀតអ្នកណារបស់ខ្ញុំប៉ុន្តែវាបើយើងនិយាយទៅវាអត់គួរសមទេបែរថាកាលណាយើងប្រើណាហ្នឹងទៅកាន់អ្នកដែលស្ដាប់មានថាអ្នកដែលស្ដាប់ហ្នឹងគឺឋានៈទាបជាងយើងឆ្ងាយបាទឋានៈទាបជាងឆ្ងាយហើយណអញ្ចឹងដែរណគឺអ្នកណាមកណអ្នកហើយអ្នកហ្នឹងមកសេខបើតែគាត់ថាវាអត់មានពាក្យសេមកឥឡូវមើលទីមួយទៀតគឺនេះអឺត្រែណានេះស្រ័យគេនឹងពាក្យគេអានម៉េច ណេ ណេវរៈពាក្យហ្នឹងអានម៉េចវរៈ ណេលោកគ្រូណេ ណេណា បាទ ណេហ្នឹងវាមានច្រើនណាណេហ្នឹងទីមួយគេបកថាបាទណាបាទចាស់តោះនេះអ្នកនេះបាទចាស់ណាហើយមួយទៀតគឺលេខ4ប៉ុន្តែលេខ4ហ្នឹងគឺបែបការ៉េទេសូមបញ្ជាក់តិចបែបការ៉េណាបាទលេខ4បែបការ៉េទេបាទអញ្ចឹងគឺបាទអ្នកណាបាទអញ្ចឹងក៏សូមបញ្ជាក់ម្ដងទៀតនេះទី1វាមានណឬក៏ណណាអញ្ចឹងណាហ្នឹងគឺប្រើសម្លេងអក្សរណវិញបាទណាហ្នឹងគឺខ្ញុំណាប៉ុន្តែគួរសមទេហើយចំណែកណគឺអ្នកណាអ្នកហើយនេះគឺណេអញ្ចឹងណេហ្នឹងគឺបាទចាស់បាទចាស់ឬក៏លេខ4ការ៉េសូមបញ្ជាក់អញ្ចឹងណាអញ្ចឹងវាមានណាមានណមានណេតោះអាហ្នឹងយើងប្រើសម្លេងទី1អ្នកនេះណាមកនេះដាក់សម្លេងសិនអឺបាទអាហ្នឹងវាដាក់ទី1ចុះអាយ៉ាលេខ10បាទសម្លេងទី1តោះឥឡូវយើងមកមើលសម្លេងទី2វិញទី2ទី2វាណឬក៏ណដូចគ្នាទេណា អូ តោះចឹងទី2ណណដូចគ្នាអញ្ចឹងទី2វាត្រូវមាន2សម្លេងហើយបាទមាន2សម្លេងណាឥឡូវខ្ញុំពាក្យហ្នឹងខ្ញុំអត់ទាន់អានឲ្យទេខ្ញុំបញ្ជាក់តិចណាខ្ញុំឲ្យអ្នកនេះអានខ្លួនឯងតិចមកអញ្ចឹងវាមិនពិបាកណាស់ណាទេពាក្យនេះអានថាម៉េច អ៊ីណា បងចន្ទ្រា អ៊ីណាលោកគ្រូ អ៊ីណាណាអ៊ីណាឬក៏បាទអញ្ចឹងគេបកឬក៏បាទឬក៏មួយទៀតអញ្ចឹងយើង BF នេះអ្នកគ្នាគាត់សំឡេងមួយនេះស្គាល់សំឡេងហ្នឹងហើយ BF ណា បៀតំណាងដល់អក្សរផមែនទេផស្អាផាណស្អាណាណស្អាណាផាណាណាចឹងផាណានេះបកថាចេក ហើយចេក ចេកណាផាណាចេកហើយបន្តមកទៀតយើងមានពីរមកទៀតណាគឺនេះគឺណស្អ៊ូនូណស្អាណានូណាណា ណា បាទនូណាហើយសូមជម្រាបថានូណានេះបងស្រីសម្រាប់អូនប្រុសហើយបាទយើងបកបងស្រីហ្នឹងអ្នកនេះណាប៉ុន្តែសម្រាប់អូនប្រុសហើយទេចាឥឡូវនេះគឺបងស្រីប៉ុន្តែបើវងចោសម្រាប់ប្រុសហើយសូមបញ្ជាក់អញ្ចឹងណាបាទបងស្រីសម្រាប់បើវងចោគឺប្រុសហើយបាទប្រុសហើយណាបាទប្រុសហើយចឹងសួរថាកូរ៉េហេតុអីក៏មានអញ្ចឹងដោយសារតែប្រទេសកូរ៉េទទួលឥទ្ធិពលចិនច្រើនចឹងទាំងការហៅគ្រួសារអីនេះគឺ style តាមចិនច្រើនណាអញ្ចឹងខ្ញុំដាក់នេះខ្ញុំគោលបំណងអ្នកនេះមើលមួយណាចឹងនេះមានអ៊ីណាឬក៏ណាអ៊ីណាឬក៏បាទមានផាណាជេដាក់អក្សរនេះធំពេកអញ្ចឹងវា space វាអត់ធំណាតែអត់អីទេយើងមើលតាមហ្នឹងណាបាទអក្សរធំបានអ្នកនេះស្រួលមើលអញ្ចឹងចាំម្ដងទៀតណាណណេនេះអ៊ីណាណាអ៊ីណាឬក៏ផាណាជេកនូណាបងស្រីសម្រាប់ប្រុសហើយបាទបងស្រីសម្រាប់ប្រុសហើយតើឥឡូវអ្នកខ្ញុំលើសំឡេងទី3ណាហើយខ្ញុំសូមបញ្ជាក់ដោយសារតែជនជាតិកូរ៉េគឺរងឥទ្ធិពលពីប្រទេសចិនណាអញ្ចឹងសម្រាប់ការហៅគ្រួសារអីណាគឺវាទៅតាមនឹងច្រើនបាទតើឥឡូវយើងមកមើលសំឡេងទី3យ៉ាសំឡេងទី3ចាំទី3នេះគឺអក្សរណណាយើងយកអក្សរណមួយឯងចឹងវាមានពាក្យខ្លះអ្នកនេះមើលតង់របស់គេគេអានឲ្យបានច្បាស់ទីអ្នកនេះនេះគេអានមកម៉េចអ្នកនេះសូមអានសំឡេងធ្ងន់ហ្មងណាមើលសម្ផស្សនោះពាក្យនោះគេអានថាម៉េច ណាន់នេះលោក ស្រៈអីគេមកសួរស្រៈអីគេ ស្រៈអា ស្អាមែនទេថែមជើងណមួយមក អាន បាទ ណាន់ មិនណាន់ អាន អា អាន អានណអានមួយអានអត់មែនអានទេអានសំឡេងអានគឺធ្ងន់ណាស់ អាន បាទអានហើយអាននោះមានន័យពីរយើងប្រើទីកន្លែងគេបកថាក្នុងហើយជាតម្រងបាសាគេបកថាមិនអញ្ចឹងមិនឬក្នុងណាក្នុងអានណាហើយបន្តមកទៀតអ្នកនេះមើលពាក្យមកទៀតពាក្យនេះតែអានច្បាស់នេះស្អ៊ូអ្នកនេះស្អ៊ូ អ៊ូ អញ្ចឹងអ៊ូនឹងណូ អ៊ូ តតាមហ្នឹងទៅ អ៊ូន អ៊ូនឹងណូអ៊ុនអ៊ុន អ៊ុន អ៊ុនណាអ៊ុនហ្នឹងគឺយើងបកប្រាសំណាងណាបាទសំណាងតសំណាងណាសំណាងតាមមកទៀតយើងជួបជាមួយបងស្រីសម្រាប់ស្រីហៅវិញបាទអញ្ចឹងគឺគេអនុម័តអ្នកនេះអនអនណអ៊ីនេះអននេះអញ្ចឹងអននេះនេះគឺបងស្រីសម្រាប់ស្រីហៅបាទសម្រាប់នេះស្រីណាបាទមកចោះគឺស្រីហៅបាទអញ្ចឹងគឺសម្រាប់ស្រីបាទបាទមើលហើយណាចឹងមានបាទ slide រៀបវាអត់សូវល្អបាទចឹងទី1ណាគឺមាន ដាក់មកខាងហ្នឹងទាំងអស់ក៏ដោយបាទមើលតាមហ្នឹងអ្នកគ្នាណាដាក់អក្សរទៅវាអក្សរស្អាតចាទី3គឺអានទី4សំទោសណាទី1ណាណណេសំឡេងទី2ណណដូចគ្នាណាទីណាឋានណានូណាអញ្ចឹងនូណានេះបងស្រីសម្រាប់អូនប្រុសហើយបាទហើយតាមពិតទៅវាមានតាំងពីពូខាងម្ដាយពូខាងឪគេហៅផ្សេងផ្សេងទៀតច្រើនប៉ុន្តែយើងមិនចាប់អារម្មណ៍ទេហើយសំឡេងទី3នេះគឺអានណាអានក្នុងឬក៏មិនអញ្ចឹងក្នុងយើងប្រើមួយទីកន្លែងមិននេះយើងប្រើនៅក្នុងទម្រង់បដិសេធវេយ្យាករណ៍ណាហើយមួយទៀតសំណាងនេះអ្នកនេះទីត្រូវស្រាអ្នកនេះព្រោះយើងប្រើស្អ៊ូទេអញ្ចឹងអ៊ូណូណូអ៊ុនតែបើអ្នកនេះទីស្អូវាទៅអូអូណាណាអូអញ្ចឹងវាខុសវិញអញ្ចឹងសំណាងនេះគឺអ៊ុនអ៊ុនណាអ៊ុនហើយមួយទៀតបងស្រីសម្រាប់ស្រីហើយគឺអននេះបាទប៉ុន្តែបើយើងនិយាយពីពាក្យនូណាណាព្រោះហើយបាទនូណាណាព្រោះជាងគេហើយនូណាតោះចឹងកន្លែងនេះចប់ប៉ុណ្ណាហើយអានឲ្យគ្រូម្នាក់ម្ដងមកតោះបងខណែអានឲ្យកណាម្ដងបង ពលលោកគ្រូ បាទចាប់ដើមបង ណាខ្ញុំណអ្នកណែ ណេណេបងអានឲ្យចំណាណេបងណា ណេ ណេ បាទចាស់ បាទជួយទី អ៊ីណាឬក៏ផាណាណាចេកអូណានូណា 2នូណា ណានូណាបងស្រី សម្រាប់ណាគេហៅ សម្រាប់បងប្រុសហៅ តោះតទៀតបង អានមិនឬក្នុង តោះមួយទៀតបង អ៊ុន អ៊ុន សំណាង សំណាង អនអនអននី អននី បងស្រី បាទបងស្រីសម្រាប់អូនស្រីហើយ សម្រាប់អូនស្រី បាទបងចន្ទ្រា ណាខ្ញុំណអ្នកនេបាទឬចាទី2អ៊ីណា អ៊ីណា ឬក៏ ឬ ក៏ អ៊ីណាឬក៏ផាណាណាចេកនូណាបងស្រីសម្រាប់ប្អូនប្រុសហៅអានមិនឬក្នុងអ៊ុនសំណាងអននីបងស្រីសម្រាប់ប្អូនស្រី អូខេមកសម្ផស្សសម្ផស្សអាគ្រូទៅសម្ផស្សតើ បាទ បាទចាប់ផ្ដើមមកតើ ណាខ្ញុំណអ្នកនេបាទចាស់អ៊ីណាឬក៏ផាណាណាចេកនូណាបងស្រីអានមិនឬក្នុងអ៊ុនសំណាង មួយទៀតអន អននីអននី អននីអូខេចឹងពាក្យហ្នឹងវាអត់សូវពិបាកអីទេណាវារៀងស្រួលដែរទេប៉ុន្តែគាត់ថាដូចពាក្យណានឹងចឹងខ្ញុំសុំបញ្ជាក់អ្នកនេះម្ដងទៀតណាណានេះដូចខ្ញុំបានប្រាប់អញ្ចឹងបើយើងប្រើណាយើងនិយាយទៅគឺសម្រាប់តែអ្នកស្ដាប់នឹងតំណភាពជាងយើងឯងបាទតំណភាពជាងយើងអញ្ចឹងណាអញ្ចឹងណាហ្នឹងគឺយើងប្រើមើលទៅតាមសក្តានុពលរបស់យើងប្រើតែតើអ្នកស្ដាប់ហ្នឹងយើងចិត្តស្និទ្ធអត់តំណភាពជាយើងអត់ចិត្តស្និទ្ធអត់បើចិត្តស្និទ្ធតំណភាពយើងប្រើបាន។ តែបើមិនដែលស្គាល់នេះក៏មិនសោះណានណាហ្នឹងណាមកអឺចឹងតាក់តងនេះអឺនេះអត់អីទេណា9អក្សរទេប៉ុន្តែខ្ញុំនេះខ្ញុំឲ្យអ្នកគ្នារៀនមួយទៀតគឺចាក់ណែសំមួយទៀតគឺ។